ចិនបានផ្ដល់ប្រាក់កម្ចីប្រមាណ200លានដុល្លារក្នុងនោះ100លានដុល្លារសម្រាប់គម្រោងសាងសង់ស្ពានឆ្លងទន្លេមេគង្គទៅខេត្តក្រចេះប្រទេសចិនបានផ្ដល់កម្ចីអនុគ្រោះដល់កម្ពុជាប្រមាណ200លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះ100លានដុល្លារសម្រាប់គម្រោងសាងសង់ស្ពានឆ្លងទន្លេមេគង្គទៅខេត្តក្រចេះដែលនឹងបើកការដ្ឋានសាងសង់នៅក្នុងខែក្រោយខណៈទឹកប្រាក់100លានដុល្លារទៀតសម្រាប់គម្រោងកែលម្អនិងសាងសង់ឡើងវិញនៅកំណាត់ផ្លូវជាតិលេខ7ពីស្គន់ទៅខេត្តកំពង់ចាមនេះបើយោងតាមសារព័ត៌មាន The Cambodia China Times នៅថ្ងៃទី13ខែធ្នូឆ្នាំ2022អៃដាមសុនចន្ទថលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានមានប្រសាសន៍នៅក្នុងបទសម្ភាសន៍មួយជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយកាលពីប៉ុន្មានថ្ងៃមុនថាប្រទេសចិនបានផ្តល់កម្ចីអនុគ្រោះប្រមាណ200លានដុល្លារដល់កម្ពុជាដែលក្នុងនោះ100លានដុល្លារសហរដ្ឋអាមេរិកនឹងត្រូវប្រើប្រាស់សម្រាប់ការសាងសង់ស្ពានទន្លេមេគង្គខេត្តក្រចេះនិងគម្រោងផ្លូវតបជាប់និងថវិកាចំនួន100លានដុល្លារផ្សេងទៀតនឹងត្រូវប្រើប្រាស់សម្រាប់អនុវត្តគម្រោងកែលម្អនិងស្ថាបនាឡើងវិញនៅកំណាត់ផ្លូវជាតិលេខ7ទៅដល់កំពង់ចាមកាលពីថ្ងៃទី9ខែវិច្ឆិកាក្រោមការធ្វើជាសាក្សីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងនាយករដ្ឋមន្ត្រីចិនលោកលីខឺចាងកម្ពុជានិងចិនគឺបានចុះហត្ថលេខាលើឯកសារកិច្ចសហប្រតិបត្តិការចំនួន18រួមទាំងកម្ចីអនុគ្រោះរបស់ចិនដល់កម្ពុជាសម្រាប់ការសាងសង់ស្ពានទន្លេមេគង្គខេត្តក្រចេះនិងគម្រោងផ្លូវតភ្ជាប់គម្រោងកែលម្អនិងសាងសង់ឡើងវិញជាដើមគូបញ្ជាក់ផងដែរថាគម្រោងធ្វើឲ្យប្រសើរឡើងនិងស្ថាបនាឡើងវិញនៅកំណាត់ផ្លូវសកុនកំពង់ចាមមានប្រវែងសរុប40គីឡូម៉ែត្រហើយនឹងពង្រីកពីកន្លងទល់2ទៅកន្លង2ផ្លូវ